ើហើយអីអីហ្នឹងដល់អាយុ10ឆ្នាំទៅតូចទៅតូចទៅតូចទៅណា10ឆ្នាំស្លាប់ហ្នឹងមានថ្ងៃមួយនោះហើយថាសត្វថន្តរាយណាអាហ្នឹងអន្តរកម្មមួយមិនជាកាត់ធំទេគឺជាចន្លោះនៃកាត់ហ្នឹងគឺមនុស្សហ្នឹងកំពិលយក7ថ្ងៃហ្នឹងកាត់សម្លាប់គ្នាមិនដឹងម៉ែមិនដឹងអូពេលហ្នឹងអត្រូវអនន្តរកម្មច្រើនមែនទេពួកកពុលមុខទាំងអស់គ្នាណារស់អីស៊ីមិនបានតែចឹងកពុលមុខទាំងអស់គ្នាម៉ែឪណានៃគឺខឹងគ្នាសម្លាប់គ្នាដូចប្រាចឹងអ្នកកំពិលថ្ងៃហ្នឹងអនន្តរកម្មច្រើនមែនទេចំណុចត្រង់កន្លែងហ្នឹងដូច្នេះយើងឥឡូវនេះមានផ្លូវធ្វើបន់ធ្វើទៀនទៅនៅឋានសួគ៌ទៅនៅឋានសួគ៌ហើយពេលហ្នឹងបើគិតពីអាយុឥឡូវនេះទៅបានទៅតាវតឹងតែមកទៀតអីទៅក៏ហួសតម្រុំអស់ពីទេវតាមកវិញចំមនុស្សអាយុវែងវិញហ្នឹងត្រង់ទៅត្រង់ទៅណាវាវែងតាមដាប់ដោយសួគ៌ហ្នឹងវាមានខ្លីមានវែងទៅណាប៉ុន្តែបើនរោបើនិយាយពីវែងវែងមិនដល់សួគ៌ទេដូចជាអសញ្ញៃសត្វតាគឺ500ផែនដីបានងាប់នៅផែនដីឆេះ500ដងអាហ្នឹងសម្រាប់ឈានណាតាមឫសងរបស់ឈានណារូបឈានមកកោមកកោហើយកាត់ហ្នឹងដូចគ្នាហ្នឹងដូចគ្នាជាងកែសរសេរលោបជាងតាជាងបទៅជាងកែសរសេរបជាងបទៅណាប៉ុន្តែកាត់នឹងវាមានវាមានច្រើនទៅទៀតតែទៅវាមានកាត់អាយុមនុស្សឧទាហរណ៍ថាឲ្យទៀនដល់សត្វទេរិឆានឹងបានបន100កាត់នឹងគឺមិនមែន100ផែនដីទេ100ជាតិអាហ្នឹងហ្នឹង100កាត់ដែលថាអនិសងបុណ្យណាអាហ្នឹងយើងត្រូវដឹងអញ្ចឹងអាហ្នឹង100ជាតិតែកាត់ផែនដីនឹងវាផ្សេងណាឆេះកាត់ឆេះកាលនឹងដូចតែគ្នាទេរាប់ឆ្នាំអត់បានទេក្រានសម្ដែងកំពុងសម្ដែងឲ្យស្ដាប់នឹងហើយថា100ឆ្នាំសត្វលោកចុះមួយឆ្នាំ100ឆ្នាំចុះមួយឆ្នាំរហូតដល់ពេលមួយហ្នឹងមានអាយុ10ឆ្នាំហ្នឹងកាត់សម្លាប់គ្នា7ថ្ងៃក៏មានអ្នកខ្លះតក់ស្លុតនឹងអំពើកាត់សម្លាប់គ្នារត់ចូលព្រៃអ្នកដែលកាត់សម្លាប់គ្នាក្នុងស្រុកហ្នឹងងាប់ទល់តែអស់បានអ្នកដែលភ័យខ្លាចហ្នឹងចូលមកវិញឃើញសាកសពដួលគោជើងលើគ្នាអញ្ចឹងទៅក៏ចេះអាណិតគ្នាណាមានមេត្តារួមគ្នានឹងគ្នាវិញណាព្រមតែមានចិត្តល្អមានមេត្តាដល់គ្នានឹងគ្នានឹងសត្វលោកចាប់មានអាយុឡើងមកវិញ100ឆ្នាំក្រោយបាន11ឆ្នាំ100ឆ្នាំក្រោយទៀតបាន12ឆ្នាំ100ឆ្នាំក្រោយទៀតបាន13ឆ្នាំឡើងចឹង100ឆ្នាំឡើងមួយឆ្នាំរហូតដល់សត្វលោកនឹងមានអាយុមួយអសង្ខ័យឆ្នាំទៅនៅក្នុងផែនដីហ្នឹងមិនតាន់ឆាប់មិនតាន់ឆាប់ស្លាប់ងាយទេអមឆែកនេះទេផែនដីហ្នឹងណាមកសង្ខ័យហ្នឹងហើយដល់ទៅវាវែងទៅទៅសត្វលោកមនុស្សលោកយើងហ្នឹងមានការប្រមាថគិតថាអញលែងងាប់ណាវាមិនដែលឃើញងាប់គ្រាន់តែប្រមាថមកចុះមកវិញណា100ឆ្នាំក្រោយទៀតខ្វះមួយឆ្នាំបានមកអសង្ខ័យ100ឆ្នាំក្រោយទៀតខ្វះ2ឆ្នាំបានមកអសង្ខ័យចឹងណាចុះ100ឆ្នាំចុះមួយឆ្នាំ100ឆ្នាំចុះមួយឆ្នាំរហូតដល់សត្វលោកនឹងមានអាយុនៅសល់100,000ឆ្នាំទៅព្រះសាមេត្រីត្រាស់ណាយូវាណាយូវាណាណា
អានឹងវាតាមបុណ្យព្រោះមនុស្សពេលអាយុវែងហ្នឹងវាបុណ្យណាមនុស្សបរិភោគអាហារដែលកើតពីដើមកាប់ប្រព្រឹត្តអីចឹងទៅហ្នឹងហើយសម័យពុទ្ធហ្នឹងសម័យព្រះសម្មាសម្ពុទ្ធសាមេត្រីហ្នឹងក្នុងគម្ពីរសម្ដែងថាប្រុសស្អាតដូចទេវតាមនុស្សស្រីស្អាតដូចទេពធីតាអញ្ចឹងហើយបរិភោគអាហារដោះចេញពីដើមកាប់ប្រព្រឹត្តចង់បានអីបានហ្នឹងណាដូចមនុស្សដើមកាប់អញ្ចឹងអញ្ចឹងហូតដល់ព្រះសាមេត្រីហ្នឹងហ្នឹងដល់ទៅចប់ព្រះសាមេត្រីព្រះសាមេត្រី 80,000 ឆ្នាំទៅជួនលោកទៅជួនព្រះអង្គអញ្ចឹងទៅវាចុះ100ឆ្នាំចុះ1ឆ្នាំ100ឆ្នាំចុះចុះដល់ផ្ទៃទៅអត់មានឡើងមកវិញអាហ្នឹងដល់កាប់បកោលាហលណាមុនពេលដែលផែនដីឆេះ 100,000 ឆ្នាំមានទេវតាពីសធាវាត្រង់ហ្នឹងមកស្រែកប្រាប់មនុស្សលោកថា 100,000 ផែនដីទៀតផែនដីនេះត្រូវឆេះមនុស្សពេលនោះភ័យឃើញទេវតាមកប្រាប់អីរឿងអីមិនជឿណាភ័យទៅខំចម្រើនឈានព្រោះអត់មានពុទ្ធសាសនាវាមានតែផ្លូវចម្រើនចិត្តហ្នឹងដែលយើងនៅពុទ្ធសាសនាយើងអាចមានផ្លូវចម្រើនបញ្ញាដោយសារការស្ដាប់ការប្រតិបត្តិតបឋានអីចឹងទៅប៉ុន្តែអស់ពុទ្ធសាសនាគឺមានវិធីតែមួយទេគឺការចម្រើនចិត្តស្ងប់ដើម្បីឲ្យឈានកើតណាបានសធានតិចតិចអីក៏ចម្រើនការដូចភ័យនោះភ័យរឿងផែនដីឆេះនោះទៅតែពីរទេពេលដែលផែនដីឆេះណាមុនផែនដីឆេះប្រាប់ 10,000 ឆ្នាំហ្នឹងគឺថាអស់មនុស្សនៅហើយព្រោះក្រំតែព្រះអាទិត្យរះពីមកផែនដីហ្នឹងអស់ដើមឈើរីងទឹកអស់ហើយមនុស្សស្លាប់អស់តាំងពីមិនតាន់ឆេះម្ល៉េះចាប់ដើមហុយក្រំតែហុយហ្នឹងរាប់ពាន់ឆ្នាំមុននឹងឆេះយ៉ាងហើយសត្វលោកពេលទីបំផុតនៃកម្មនឹងគ្រប់គ្នាទាំងអស់សមោចតកោចអីអីឲ្យតែមានជីវិតហ្នឹងមានផ្លូវតែពីរទេណែឲ្យតែមានជីវិតយើងកុំគិតតែមនុស្សណាមានផ្លូវតែពីរទេមានសត្វមានជីវិតមានផ្លូវតែពីរទេមុនផែនដីឆែហ្នឹងមួយទៅកាន់លោកកន្តរៈនរកមួយទៀតទៅកាន់ព្រហ្មលោកណែអត់មានអវជ័យនរកអត់មានលោហៈគំភីនរកអីទៀតទេណែអត់មានទៅទៀតប៉ុន្តែលោហៈគំភីនរកជាដើមមិនតាន់ឆេះទេវាឆេះអស់នៅពេលដែលផែនដីឆេះខ្លាំងមែនទែននោះទេវតាជាន់តាវតឹងក៏ឆេះអស់ដែរដូច្នេះទេវតាជាន់តាវតឹងក៏ចម្រើនឈានទៅលើទៀតទៅកើតនៅព្រំខ្ពស់ខ្ពស់ឯណោះហ្នឹងណាហ្នឹងចម្រើនបុណ្យកុសលហ្នឹងទៅដល់ហ្នឹងគឺយ៉ាងម៉េចយើងអញ្ចឹងដែរទៅវាធ្លាប់ណាស់ហើយកុំមកថាមិនដឹងនោះពីមុនមកធ្លាប់តែអញ្ចឹងរាល់គ្នាហ្នឹងទៅព្រំទៅប្រែបអីហ្នឹងយើងធ្លាប់តែទាំងអស់ហ្នឹងតែយើងវាភ្លេចតាណាវាភ្លេចណាទៅដល់ហ្នឹងគេធ្វើយ៉ាងម៉េចឲ្យតែយើងធ្លាប់សន្សំបុណ្យវាចូលខាងអ្នកចម្រើនឈានទៅកាន់ព្រំលោកហើយណាអត់សន្សំការជឿទៅកាន់លោកន្តរៈនោះរកតែហ្នឹងចាំមានតែពីរផ្លូវហ្នឹងទេតែយើងគិតទៅឈានហ្នឹងវាក្រំសម្រាប់ពីភ្លើងឆេះកាប់អីចឹងទៅតែបើមិនចម្រើនបញ្ញាទេគឺនឹងវិលមកកាន់លោកនេះបងសម្ដែងហើយវេចរូបោបតិសត្តាសត្វទាំងឡាយណាទោះបីជានៅក្នុងរូបភពក្ដីវេចអរូបភេគិណោសត្វទាំងឡាយដែលនៅក្នុងអរូបភពក្ដីនិរោធំអបជានន្តាកាលបើមិនដឹងនៅនិរោធគឺការរំលត់នៅសេចក្ដីប្រកាន់ទេអាគន្តារោបណពវន្តិគឺនឹងវិលមកកាន់ការកើតចាស់ឈឺស្លាប់វិញដដែលនឹងឯងគឺជាដំណើរសង្សារៈសង្សារវត្តដូច្នេះដំណើរទៅកាន់ព្រហ្មលោកជាដើមមិនមែនដំណើរឲ្យរួចផុតទុកទេអានេះវាប្រហែលដល់ក
ុនសិនតើណាបើមិនអញ្ចឹងមិនអសតៈតបោះយមេញាតិមអសតៈតបោះចម្រើនបានសមាបត្តិ8ណាស្គាល់ដែរអសតៈតបោះនៅណាទេណាលក្ខទីពលក្ខណៈព្រះអង្គមុនគេណាទៅទៅព្រះអង្គប្រសូតបាន2 3ថ្ងៃមកមើលពលក្ខណៈទៅសើចផងយំផងនោះណាទៅប្រសូតហ្នឹងគាត់ទៅដេកលេងនៅឋានតាវតឹងមកគាត់អាចហោះហើរបានចូលឈានហោះហើរបានបានឈានហ្នឹងបានអភិញ្ញា5ណាហើយអាចទៅសម្រាប់នៅឋានទេវតាបានដល់ឃើញពន្លឺហេតុអស្ចារទេវតានិយាយគ្នាគឹកកងតតគ្នាក៏ដឹងថាអូរបស់សទ្ធោតនៈមានបរិយាបទអស្ចារក៏មកនៅលក្ខណៈទៅមុនដំបូងសើចក្រោយមកក៏យំបរិយាភ័យមុនដំបូងទៅសួរទៅសួរទៅដឹងរឿងថាអត់មានចម្រើនអីការចំពោះបរិយាកុមារនេះទេតាមទឹកខ្ញុំសើចខ្ញុំយំនឹងជារឿងរបស់ខ្ញុំដែលសើចនឹងគឺឃើញថាបលក្ខណៈរបស់បរិយាកុមារនេះនឹងបានត្រាស់ជាព្រះសម្មាសម្ពុទ្ធសម្ពុទ្ធដែលគាត់ខំរស់យូរហើយនោះណាហើយដែលយំនឹងគឺពិចារណាមើលជីវិតគាត់តម្រាំតែបរិយាកុមារបានត្រាស់ជាពុទ្ធនឹងយ៉ាងម៉េចគាត់ស្លាប់បាត់ទៅហើយហើយស្លាប់នឹងទៅកើតជាអរូបព្រំហើយកើតជាអរូបព្រំស្ដាប់ធម៌អត់បានទេព្រោះគាត់បានដល់សមាបត្តិ8ដូច្នេះទៅសមាបត្តិហ្នឹងក៏ជាគរុកម្មដែរតែវាមិនតាន់វិនិច្ឆ័យគឺត្រូវឲ្យផលបរិសន្ធិក្នុងព្រហ្មលោកអញ្ចឹងបានយើងឃើញថាគរុកម្មផ្នែកអកុសលមានចិត្ត6ដួងទោសមូលចិត្ត2លោកមូលចិត្តទិដ្ឋកតៈសម្បយុត4ដួងហើយដល់គរុកម្មក្នុងកុសលវិញមានមហកតកុសល9ណាមានឈានទៅមិនថាទៅទៅកាន់ព្រហ្មលោកដល់ព្រមនៅមានតិចមកស្ដាប់ធัวបានព្រមរូបព្រម15ណាណាលើព្រមដែលសម្រេច18កោតទៅព្រះអង្គសំដែងនៅធម្មចក្រកបវតនៈសូត្រនឹងគឺព្រម15ខាងក្រោមវិអតញ្ញសត្តានឹងអរូបព្រមអសតៈតបក៏បានសម្បត្តិសមាបត្តិ8រូបឈាននឹងអរូបឈានក៏បានទាំងអស់អញ្ចឹងទៅងាប់ទៅទៅកើតនៅអរូបព្រំទៅតែអរូបព្រំនៅជាពុទ្ធជនទៅមានបានជាអរិយបុគ្គលអីតម្រាំតាអស់អាយុអរូបព្រំមិនដឹងទៅប្រមាណសែនផែនដីទៀតដល់ពេលវិលទៅអរូបព្រំមកវិញអត់មានពុទ្ធសាសនាសោះអញ្ចឹងបានគាត់យំហ្នឹងណាព្រោះអខណៈអសម័យដែរណាញាតិញោមកំណើតជាមនុស្សហើយយើងបានទទួលការស្ដាប់ព្រះធម៌នេះមិនមែនមានតម្លៃស្មើនឹងអរូបព្រំទេវាថ្លៃជាងប៉ុន្តែដល់ប្រើប្រាស់ទៅជានឹងទទួលនៅព្រះធម៌ប៉ុន្តែបើមិនទទួលព្រះធម៌ទៅកំព្រៀបសេចក្តីសុខនឹងវាខុសគ្នាឆ្ងាយណាប៉ុន្តែបើព្រៀបអំពីសំណាងគឺពីលៀបដែលត្រូវបានទទួលព្រះធម៌វិញអរូបព្រំអត់មានសំណាងទេព្រោះអកាលអកណៈអសម័យនឹងមានដល់8ណា1ប្រពុតបានត្រាស់បានសម្ដែងធម៌ទុកសត្វលោកកើតក្នុងនរកហ្នឹងអត់សំណាង1ទៀតកើតក្នុងប្រែតហ្នឹងអត់សំណាង1ទៀតក្នុងអសរកាយ1ទៀតក្នុងបរិឆានតែមួយទៀតកើតជាមនុស្សប៉ុន្តែប្រពុតត្រាស់នៅមជ្ឈិមប្រទេសតែកើតបច្ចន្ទបាទេជាមនុស្សអត់មានការយល់ដឹងអញ្ចឹងទៅមិនអាចដឹងពធទេណាមួយទៀតមកកើតក្នុងមជ្ឈិមប្រទេសដែរតែជាមនុស្សគួរថ្លង់ខ្វិនខ្វាំងបាត់ស្មារតីអាហ្នឹងក៏ជាអខណៈអសម័យដូចអត់បានតាមតាន់ប្រពុតអញ្ចឹងមួយទៀតកើតនៅនឹងមានលក្ខណៈគ្រប់គ្រាន់តែអត់កើតសធាដូចកើតអត់តាន់ប្រពុតអញ្ចឹងណាយើងទៅប្រាថ្នាជួបប្រពុតអីបើជួបឲ្យអត់មានសទ្ធាមានសាសនាឲ្យអត់មានសទ្ធានឹងជាអកណៈអសអសម័យហើយណាទៅកើតនៅក្នុងតកូលមច្ឆាទិដ្ឋិអីនោះ
នឹងហើយយើងគិតមើលវត្ថុល្អអញ្ចឹងបើសិនជាជនជាតិអូស្ត្រាលីនឹងបានដឹកវត្ថុដល់ល្អយ៉ាងណាមែនទេណាតែយើងដឹងហើយស្អីស្អីគេនិយាយស្ដាប់បានព្រះដូចនិយាយធួឲ្យស្ដាប់មិនដឹងថាហ្មិចទៅណាមិនដឹងទៅយល់ថាហ្មិចទៅទៀតណាហ្នឹងហើយមួយទៀតដែលអកណៈអសម័យហ្នឹងកើតនៅក្នុងអសញ្ញ័យសត្តាព្រំអត់សំណាងទេណាគឺខាតលៀបហ្នឹងកើតទៅមានតែរូបស្ដាប់អត់ដឹងអត់មានចិត្តវិញ្ញាណដើម្បីស្ដាប់ដល់ទៅកើតនៅក្នុងអរូបព្រំអាហ្នឹងព្រះអង្គសម្ដែងថាជាអកណៈអសម័យដែរណាអត់មានសំណាងទេអាហ្នឹងបានសម្រាប់ពីសេចក្ដីទុក្ខបដោះអាសន្នអីចឹងទៅដល់អស់ព្រះសាសនាបានវិលមកវិញវិលមកវិញអត់ព្រះសាសនាសោះសម្ដែងក្នុងសង្សារវត្តនឹងវិលតែចឹងទៅតែគណៈសម័យមានតែមួយគឺចក្រធម៌4ទី1គឺបដិរូបប្រទេសសវេសៈនៅក្នុងប្រទេសដ៏សំគួរប្រទេសដ៏សំគួរនោះគឺប្រទេសដែលមានសុខសន្តិភាពមានអាហារបរិភោគអីត្រឹមត្រូវហើយជាពិសេសប្រទេសនោះមានសប្បុរសមានព្រះពុទ្ធសាសនានឹងជាប្រទេសសំគួរប្រការទី2តែមួយប៉ុន្តែមានអង្គ4ណាការទី2គឺសัพពរិសោប្រសាងសេវាបានអាស្រ័យសាគប់និងសัพបរោះនោះហើយនឹងបានស្ដាប់ធัวនឹងអត្តសម្មាបនិធិបានតម្កល់ខ្លួនត្រូវហើយ3ហ្នឹងដែលបានមកអំពីបពេកតបញ្ញាតាដែលបានធ្វើបន្ទុកពីមុនមកទៅឈ្មោះថាយុចកធัวហ្នឹងចាប់ផ្ដើមដំបូងត្រឹមនៅក្នុងប្រទេសតតំគូវិលទៅឲ្យបានការស្ដាប់ពធัวសាគប់និងសัพបរោះហ្នឹងហើយនឹងឲ្យបានតម្កល់ខ្លួនត្រូវតែមូលហេតុគឺបពេកតបញ្ញាការឬការធ្វើបន្ទុកហើយពីមុនមកទៅវិលចឹងវិលទៅកង់នៃខណៈហ្នឹងវិលទៅដល់រហូតដល់ព្រះនិព្វាននេះនោះព្រោះតែបានសេពគប់និងសប្បុរសណាមានមួយប៉ុន្តែវាមានអង្គ4ណាប៉ិនកុំគិតដល់ឆេះផែនដីអីណាណាតែផែនដីមិនតាន់ឆេះហ្នឹងក៏យើងអាចឆេះបានដែរមែនទេណាបានឬក៏មិនបានដូចសត្វនៅក្នុងលរក់រាល់ថ្ងៃហ្នឹងផែនដីឆេះហើយនៅមិនក៏ឆេះហ្នឹងទោសៈលោភៈមោហៈនេះគឺភ្លើងឆេះក្តៅជាងភ្លើងកាប់ទៅទៀតព្រះអង្គសម្ដែងនៅក្នុងអតិតបរិយាយសូត្រភ្នែកជារបស់ក្តៅចក្ខុងអតិតតាំងរូបាអតិតតាណាភ្នែកជារបស់ក្តៅរូបជារបស់ក្តៅចក្ខសំផស្សគឺជារបស់ក្តៅវិញ្ញាណដែលដឹងនឹងជារបស់ក្តៅណាហើយបានព្រះអង្គថាគេនៃអតិតតាំងទៅក្តៅព្រោះអីរាគៈគិនាទោសៈគិនាមោហៈគិនាអតិតតាំងគឺថាក្តៅដោយភ្លើងគឺទោសៈដោយភ្លើងគឺមោហៈដោយភ្លើងគឺរាគៈភ្លើងនោះវាក្តៅជាងភ្លើងនរកទៅទៀតព្រោះវាជាហេតុជាមេជាក្បាលម៉ាស៊ីននាំឲ្យកើតភ្លើងនរកនោះដែលច្រើនពេកអត់ចប់មេរៀនណាស់ទៅចប់កសែតមួយទៀតណាណាចេះទៅទៅនឹងដោយសារមកខ្លីទេណាមិនជាបរិញ្ញច្រើនហ្នឹងមិនទៅច្រើនមិនច្រើនហ្នឹងណាឥឡូវយើងប្រៀបធៀបកម្មហ្នឹងឃើញណាអត់ទៅទេគ្រាន់តែយល់ខ្លះចឹងទៅណាឥឡូវប្រៀបធៀបនៅក្នុងអនន្តរយកម្មវិញវាមិនអាចកម្មទាំងអស់ទាំងតែមានវិជ្ជាប្រតិផងហើយត្រូវអនន្តរយកម្មផងពេលដែលបដិសន្ធិក្នុងនរកហ្នឹងកម្មទាំងពីរហ្នឹងចូលទៅឲ្យផលទាំងពីរអត់ទេណាហើយដូចយើងធ្វើបន់រាល់ថ្ងៃហ្នឹងម្សិលមិញក៏ធ្វើបន់ថ្ងៃនេះក៏ធ្វើបន់ថ្ងៃហ្នឹងក៏ស្ដាប់ធម៌ម្សិលមិញក៏ស្ដាប់ធម៌ប៉ុន្តែមិនមែនបន់ស្ដាប់ធម៌ម្សិលមិញនិងបន់ស្ដាប់ធម៌ថ្ងៃនេះបានឱកាសទៅវាចូលរួមគ្នាឲ្យផលទាំងពីរនេះ
អត់ទេគឺវាមានមួយណាដែលឲ្យផលតែប៉ុណ្ណោះញាតិញោមដែលឃើញទីលេងដូចនៅស្រុកខ្មែរវាមានទីហោទីលក់ការ៉េមណាអាធុងការ៉េមតាមម៉ូតូតាមកង់អីគេលក់គេមានអាដុំគេបង្វិលណាបង្វិលគេមានបកគោគេតិចតិចគេមានដាក់ឈើមួយសម្រាប់បែរឃើញណាតែឃើញហ្នឹងណាហ្នឹងណាដូចហ្នឹងណាវិលហ្នឹងហើយហ្នឹងដូចឆ្នោតទេណាហ្នឹងណាចំលេខតិចលេខច្រើនលេខអត់អីហ្នឹងណាហ្នឹងហើយកម្មដែលចូលទៅឲ្យផលហ្នឹងដូចរបៀបអញ្ចឹងគឺមានតែមួយប្រឡោះតែប៉ុណ្ណោះណាឥឡូវប្រៀបធៀបថាអាប្រឡោះអត់និងអាប្រឡោះត្រូវអាប្រឡោះត្រូវដូចជាកោសាលអាប្រឡោះអត់ដូចជាអកោសាលកាលណាអកុសលធ្វើច្រើនជាងអញ្ចឹងប្រឡោះអកុសលនឹងច្រើនឬក៏មិនច្រើនច្រើនកាលណាធ្វើកុសលច្រើនជាងប្រឡោះនៃអាប្រឡោះដែលមានហ្នឹងវាច្រើនជាងពេលរង្វិលសង្ឃឹមចូលអាណាច្រើនជាងហ្នឹងទៅចូលណាមានវាធ្វើច្រើនណាហ្នឹងហើយហើយយើងគិតទៅខ្លួនយើងពីក្មេងមកដល់ធំហ្នឹងសន្សំអាប្រឡោះមានសំណាងហើយណាប្រឡោះអត់សំណាងហ្នឹងណាច្រើនជាងហ្នឹងហើយប៉ុន្តែមិនធានាទេណាឲ្យទៅនៅជាវត្ថុជនហ្នឹងអត់ធានាទេអត់ធានាថាពិតជាទៅឋានសួគ៌អត់ធានាទេព្រោះវាមានអាប្រឡោះសួយដែរណាវាមានអាប្រឡោះសួយដែរប៉ុន្តែបើសិនជាយើងធ្វើបុណ្យច្រើនអាហ្នឹងប្រឡោះហ្នឹងវាមានច្រើនវាសង្ឃឹមច្រើនថាចូលបានរង្វាន់ដោយគ្នានឹងបន់ដែលយើងធ្វើច្រើនសង្ឃឹមថាពាក្យច្រើនទៅកាន់សុគតិណាយល់ទេចឹងយល់ទេណាគឺវាឲ្យតែមួយទេឲ្យតែមួយអត់មានឲ្យម្ដងពីរដោយប្រឡោះហ្នឹងវាបានតែមួយហើយបើក្នុងពធលោកប្រៀបធៀបអញ្ចឹងក្នុងអតិធម្មថាវិធានីនេះហ្នឹងលោកឧបធម្មថាកុសលដូចជាកោសអញ្ចឹងណាកុសលហើយអកុសលដូចជាកោខ្មៅហើយទីបាត់ច្រកឲ្យជិញបានតែមួយទេបើកោសច្រើនជាងអញ្ចឹងកោសមានឱកាសជិញបានច្រើនច្រើនជាងតែកុំភ្លេចថាកោខ្មៅក៏មានដែរណាកោសច្រើនមែនប៉ុន្តែបើកោខ្មៅនឹងមាត់ច្រកស្រាប់ណាបើខ្វាន់ជិញទៅណាជិញកោខ្មៅជិញបាត់ហ្នឹងអញ្ចឹងបានថាដូចយើងធ្វើបន់ច្រើនមែនប៉ុន្តែយើងអត់មានការពិចារណាអត់មានការស្ដាប់ច្រើនតែហើយវាក្តៅទៅហើយរឿងអីមួយគិតថាអញធ្វើនេះមិនគួរដោយមិនយល់ថានឹងគ្រាន់តែជាការកើតឡើងនៃធាតុតែប៉ុណ្ណោះដូចនាងអីនាងម៉ាលីកាហើយសិរីរបស់ប្របែតតសេនីតិកោសលធ្វើបន់នោះមិនមានណាធ្វើបានដូចនាងទេប៉ុន្តែធ្វើបាបមួយចំណុចត្រង់តែប្រព្រឹត្តមិនសមរម្យជាមួយសត្វសំណក់ហើយក៏ហក់ស្វាមីចិត្តស្លាប់ទៀតទៅគិតថាអឺមិនសមណាក៏ហក់ស្វាមីសោះអាចិត្តស្លាប់ហើយនឹងចិត្តទៅគិតអញ្ចឹងមាននឹកឃើញបន់ណាអាហ្នឹងដូចជាកោខ្មៅដែលនៅចិត្តក្រៅអញ្ចឹងប្រុចទៅនរកបាត់ណា7ថ្ងៃបានរួចពីនរកទៅបលោកតើណាហើយនិយាយអញ្ចឹងទៅញាតិញោមទៅព្រឺខ្នងណាឃើញទេណាព្រឺទៅណាព្រឺទៅវាខំប៉ុន្តែបើនិយាយបញ្ញាដែលកើតបានដល់កម្រិតគឺលែងព្រួយទៅទៀតណាត្រង់ដែលឃើញថាធัวទាំងឡាយកើតមានព្រោះតែបច្ច័យមិនមែនយើងសិក្សាឲ្យឃើញថាអកុសលមិនមែនខ្លួនតែប៉ុណ្ណឹងសូម្បីកុសលហ្នឹងក៏មិនមែនខ្លួនដែរជាការកើតឡើងនៃធัวតែប៉ុណ្ណោះណាកុសលធម្មោ
កុសលសធម្មសហេតុបច្ចយេនបច្ចយោសិក្សាទៅឃើញយ៉ាងអ្នកកុសលធម៌កើតឡើងព្រោះកុសលធម៌ជាបច្ច័យអត់មានណាអ្នកបង្កើតទេនេះបើសិនជាកុសលនឹងយើងអ្នកធ្វើមិនក៏មិនធ្វើកុសលរហូតទៅមិនក៏ឲ្យអកុសលចូលមិនក៏ឲ្យចិត្តខឹងចូលចិត្តខឹងក៏មិនអ្នកធ្វើណាដល់កន្លែងហ្នឹងបានយើងរួចខ្លួនពីធម៌ទាំងអស់ហ្នឹងវាមិនមែនញោមញីសណ្ដានចិត្តរបស់យើងណាឥឡូវពន្យល់នៅក្នុងអនន្តរយកម្ម5ម្ដងអនន្តរយកម្ម5ឧទាហរណ៍ថាមនុស្សម្នាក់ហ្នឹងដូចទេវតាអ្នកធ្វើអនន្តរយកម្មដល់ទៅ3សម្រាប់នាងរបស់លវណ្ណាជាព្រះអរហន្តទេសម្បែកសង់ញ៉ាំងលហិតព្រះសម្មាសម្ពុទ្ធឲ្យពុះពងត្រូវទាំង3ហ្នឹងដែលទៅកម្មនរកហ្នឹងដើរកម្មមួយណាគឺត្រូវតែកម្មណាដែលធ្ងន់ជាងគេអ្នកធ្វើជាអនកកម្មអាកម្មនៅសល់ទីនោះដើរទួជាឧបធម្មកកម្មគឺឧបធម្មអាហ្នឹងវាមានកម្មមានកម្លាំងដូច្នេះអនន្តរយកម្មបើតាមលំដាប់ទោសស្រាលជាងគេគឺសម្រាប់ឪពុកសម្រាប់ឪពុកបន្ទាប់មកធ្ងន់បន្តិចសម្រាប់ម្ដាយបន្ទាប់មកគឺសម្រាប់ព្រះអរហន្តបន្ទាប់មកគឺញ៉ាំងព្រះលហិតព្រះសម្មាសម្ពុទ្ធឲ្យពុះពូកោបន្ទាប់មកគឺសង្កភេតៈបងបែកសង់ណាដែលសម្រាប់ឲ្យធ្វើឲ្យទោសធ្ងន់នោះបើធ្វើបុណ្យចំពោះរបស់នោះក៏មានបុណ្យច្រើននឹងយើងប្រៀបធៀបគ្នាក្នុងមេដានិងបេដានឹងគឺមេដាមានគុណធ្ងន់ជាងលោកប្រៀបធៀបនៅក្នុងប្រសូតនឹងលោកប្រៀបធៀបចេះថាបើសិនជាបេដាមានសិលមេដាអត់សិលហើយសម្រាប់គាត់ទាំងពីរហ្នឹងអញ្ចឹងកម្មដែលសម្រាប់បេដាប៉ុណ្ណោះដែលឲ្យបដិសន្ធិក្នុងអាជីវចៃនរៈសម្រាប់ម៉ែហ្នឹងមិនជាចេតនាកម្មទេទៅជាឧបត្ថម្ភវិញព្រោះអីព្រោះឪពុកមានគុណធម៌គឺសិលខ្លាំងជាងអញ្ចឹងណាតែមួយទៀតបើសម្រាប់ម៉ែអ្នកមានសិលឪពុកអត់សិលអញ្ចឹងកម្មដែលសម្រាប់ម៉ែនោះជាអ្នកបង្កើតឲ្យកើតក្នុងនោះនៅរួចមួយទៀតបើម្ដាយក៏អត់សិលឪពុកក៏អត់សិលសម្រាប់ទាំងពីរហ្នឹងអញ្ចឹងកម្មសម្រាប់ម្ដាយជាអ្នកឲ្យធ្លាក់ទៅនៅរួចមួយទៀតឪពុកមានសិលម្ដាយក៏មានសិលសម្រាប់ទាំងពីរអ្នកកម្មដែលសម្រាប់ម្ដាយក៏ជាអ្នកឲ្យផលដូច្នេះយើងឃើញថាខាងខ្លែងទៅម្ដាយមានគុណធ្ងន់ញាំជាងព្រមជាលោកតាណាថាគុណឪ21គុណម៉ែ12នោះឈប់ជាណាណាជាដែរជាចឹងដែរតានឹងមើលអីមកមានគុណជាងអញដែលម្ដៅកូនវិញកាលវិញស្ងល់ខ្ញុំកណាសូមបានទូសួនចាស់គ្រូពីរឿងនរកហ្នឹងកើតពីកាលណាមកអង្គរឿងមួយក៏តាណែតើមុនសត្វឲ្យធ្វើកម្មឬមួយក៏ដល់សត្វនឹងវិញមានកម្មហើយបាននរកនឹងរៀបចំកន្លែងទទួលបងអានឹងគឺដោយសារកម្មរបស់សត្វលោកនេះយើងសិក្សាឲ្យរំដៅលមួកហ្នឹងគឺអោះដល់លមួកស្អីទៅរំដៅនរកឯនរកនិយាយឡើងត្រូវណារំដៅនរកហ្នឹងវិញមានភ្លើងវិញមានស្អីស្អីហ្នឹងគឺហៅថាកម្មបច្ចយៈឧទ្ទជរូបវាទល់តែមានកម្មរបស់សត្វអញ្ចឹងណាទល់តែមានកម្មរបស់សត្វទៅបង្កើតឲ្យមានកម្មបច្ចយៈឧទ្ទជរូបហ្នឹងណាវិញមានកន្លែងមានទ្រង់ទ្រាយហើយប៉ុន្តែវាមិនតាន់កើតភ្លើងកើតអីទេមុនដំបូងនោះណាណាដូចថាទេវតាទៅផែនដីមានមកវិញវាមានព្រំព្រះសម័យមានអីអីមានស្ថានទីអីធម្មតាហើយប៉ុន្តែមិនតាន់មានប្រាសាទមានវិមានទេចឹងណាវាទល់តែកម្មសត្វនឹងធ្វើកម្មវិសេសសល់បុណ្យចឹងទៅបុណ្យនឹងបង្កើតឲ្យមានកម្មបច្ចយៈឧទ្ទិចឧទ្ទិចរូបដូចជាប្រាសាទរបស់
នន្តិយៈចឹងការដែលគាត់មិនតាន់ធ្វើបើមានតាមកើតណាឃើញទេឋានទេវតានៅជាឋានទេវតាប៉ុន្តែប្រសាទគាត់អត់តាន់មានទេគ្រាន់តែគាត់ធ្វើបុណ្យឲ្យវេចំពោះវិខសង្ឃហើយគាត់មិនតាន់ស្លាប់ផងប្រសាទហ្នឹងក៏កើតឡើងហ្នឹងហើយវាកើតប្រកាន់ជាបច្ច័យមិនមែនជាកម្មជារូបតលតែជាកម្មបច្ចយៈអតិចអតិចរូបហ្នឹងចឹងទៅយល់នៅក្នុងបានតែអកុសលដែលជាគរុកម្មមិនតាន់ចូលទៅក្នុងកុសលដែលជាគរុកម្មណាប្រសាទមានពេលនេះប្រចាំទៅតែវាមិនមែនអត់ទេនឹងឥឡូវទៅយល់បន្ថែមក្នុងអនន្តរយកម្ម5ណាបើយើងមនុស្សម្នាក់ហ្នឹងធ្វើអនន្តរយកម្មទាំង5ណាធ្វើអនន្តរយកម្មទាំង5គឺកម្មដែលឲ្យផលមានតែមួយទេកម្មណាញោមថាទៅកម្មណាកម្មទី5ទី5គឺសង្ខៈហេតុហ្នឹងអាហ្នឹងដើរតួជាអ្នកឲ្យកម្មឲ្យផលណាអានេះប្រៀបឧបមាដូចជាមនុស្សធ្វើអាក្រក់ចឹងណាមុនមកលួចស្រកគេបន្តិចបន្តួចណាអាហ្នឹងវាស្រាក្រោយមកសម្លាប់គេតែលួចគេតោងវាត្រឹមប្រហែលឆ្នាំអីចឹងណាតោងបន្តិចបន្តួចផាកប៉ុណ្ណេះប៉ុណ្ណោះអីចឹងទៅប៉ុន្តែក្រោយមកសម្លាប់គេដល់គេកាត់ក្តីគឺអត់ទៅគិតអីអាកបិកកបុកហ្នឹងទេគេមកគិតអាណាដែលធន់ជាងគេហ្នឹងយល់ទេចឹងហ្នឹងណាហើយបើសិនជាក្នុងបណ្ដា5ហ្នឹងមិនបានធ្វើសង្កបេទេកម្មណាទីបន្តទៅគឺទី4យ៉ាងព្រះរហិតព្រះសម្មាសម្ពុទ្ធឲ្យគូសភៅខ្លះសរសេរថាប្របាទព្រះអង្គនឹងហូរឈាមចេញមកអីច្រើនណាឆ្លប់មានម្នាក់នៅអាមេរិកសរសេរប៉ុន្តែតាមចិត្តព្រះរហិតរបស់ព្រះសម្មាសម្ពុទ្ធនឹងមិនអាចបានសម្រក់ដោយអកុសលចិត្តឲ្យចេញចាកបកាយបាននេះនេះជាធម្មតាណាក្រំទៅខ្ទាំខ្ទាំខ្ទាំឈាមណាយើងដែលដឹងណាខ្ទាំឈាមខ្ទាំសាច់ណាវាឈាមឡើងខ្មៅហើយបានជីវកម្មរផុតនឹងវាយកឈាមនឹងចេញណាហ្នឹងដល់ព្រះអង្គអនុញ្ញាតណាអនុញ្ញាតឲ្យវាទៅមិនវាដាច់កាច់ព្រះអង្គនោះណាហ្នឹងមានទៅមួយផ្នែកខ្លប់មើលថាឈាមហូរលហេតុអីអីចឹងទៅតាមដូចវាខ្ទាំសាច់វាឈាមនឹងអ្នកតំណាងទៅតែបើប្រហាវិញគឺថាមិនអាចដំណើរផ្ដាល់ផ្ដាច់ជីវិតព្រះអង្គបានទេក្រៅពីព្រះសម្មាសម្ពុទ្ធគឺគេអាចសម្លាប់បានណាព្រះបជាកពុទ្ធក៏គេអាចសម្លាប់បានដែរព្រះរហន្តក៏គេអាចសម្លាប់បានដែរអតិសាវកក៏គេអាចសម្លាប់បានដែរតែចំពោះព្រះសម្មាសម្ពុទ្ធជីវិតដែលព្រះអង្គមាននេះគឺត្រូវព្រះអង្គកំណត់ដោយខ្លួនព្រះអង្គឯងយ៉ាងបើសិនជាមិនត្រូវអនន្តរ័យកម្មទី5ទេត្រូវអាត្រឹមទី1ដល់ទី4អញ្ចឹងអាទោសទី4ហ្នឹងជាអ្នកឲ្យផលព្រោះវាធ្ងន់ជាងគេហើយបន្តមកធ្វើ3ទៀតធ្វើ3សម្រាប់មេដា3ដាសម្រាប់ព្រះអរហន្តដូច្នេះបើសម្រាប់ទាំង3ហ្នឹងសម្រាប់ព្រះអរហន្តដែលអស់កិលេសអ្នកឲ្យផលព្រោះទោសធ្ងន់ជាងមេដាបេដាបង្កើតទៅទៀតណាហើយបើសម្រាប់មេដាបេដាហ្នឹងគឺតាមការប្រៀបធៀបអំបញ្ញមិញហ្នឹងនឹងឋានៈមួយធ្ងន់ជាងតែម្ដងគឺអត់បានទេព្រោះវាស់គុណធម៌តែបើគុណធម៌ដូចគ្នាម្ដាយធ្ងន់ធ្ងន់ជាងយល់ទេមិញកន្លែងប្រៀបធៀប4យ៉ាងហ្នឹងណាពីរអ្នកហ្នឹងម៉ែនិងឪអត់ចិលដូចគ្នាហើយកូនសម្លាប់កម្មដែលម្ដាយសម្លាប់ម្ដាយធ្ងន់ជាងបើទាំងពីរអ្នកហ្នឹងមានចិលដូចគ្នាក៏ម្ដាយធ្ងន់ជាងបើសិនម្ដាយអត់ចិលបិតាមានចិលហ្នឹងឪពុកធ្ងន់ជាងបើម្ដាយមានសិលឪពុកអត់សិលម្ដាយក៏ធន់ជាងដែរយល់ទេណាហ
ខ្ញុំចង់ខ្ញុំកណាទូសួរព្រះអង្គគ្រូត្រង់កន្លែងបំបីសំនេះក៏មានគុណមានទុកធុនជាងធ្វើឲ្យព្រះសម្មាសម្ពុទ្ធពុះពងប្របាទណាចាបាទនេះវាទៅតាមគុណបើនិយាយពីគុណរបស់ព្រះសង្ឃហ្នឹងគឺក្រៃលែងជាងគុណពុទ្ធទៅទៀតចឹងណាព្រោះធ្វើបុណ្យធ្វើបុណ្យព្រះអង្គសម្ដែងនៅក្នុងទេសនាវិធានលោកតូតដូចជាបីដកលេខ28ខ្ញុំបាទមើលសម្រាប់ធ្វើចំពោះបរិឆានបានបុណ្យ100អត្តភាពមនុស្សអត់សិលបានបុណ្យ1000អត្តភាពមនុស្សធម្មតាប្រតិជនមានសិលបានបុណ្យ100000អត្តហ្នឹងហើយ100000អត្តភាពហ្នឹងហើយធ្វើចំពោះលក្ខមានគុណធម៌ក្រៅពីពុទ្ធសាសនាហ្នឹងក៏បុណ្យច្រើនជាលំដាប់ចឹងទៅមួយជាតបោះតែឯងបានឈានបានអីហ្នឹងក៏បានបន់ច្រើនជាងមនុស្សប្រតិជនធម្មតាមានសិលទៅទៀតចំពោះអរិយបុគ្គលប្រមាណអត់បានទេចំពោះសាវតាណាបន់ហ្នឹងប្រមាណអត់បានប៉ុន្តែបើប្រៀបជាមួយសកតាបន់ជាមួយសកតាបានបន់ច្រើនជាងបើប្រៀបជាមួយព្រះអនាគាធ្វើជាមួយព្រះអនាគាបានបន់ច្រើនជាងបើប្រៀបជាមួយនឹងអរហន្តធម្មតាគឺធ្វើជាមួយព្រះអរហន្តធម្មតាហ្នឹងបានបន់ជាងអនាគាហើយក្នុងព្រះអរហន្តធម្មតានឹងធ្វើជាមួយអតិសាវៈបានបុណ្យច្រើនជាងអរហន្តធម្មតាជាមួយអតិសាវៈតែបើប្រៀបទៅជាមួយព្រះបជាកពុទ្ធធ្វើបុណ្យជាមួយព្រះបជាកពុទ្ធនឹងបានបុណ្យច្រើនជាងអតិសាសាវៈបើប្រៀបទៅជាមួយនឹងព្រះសម្មាសម្ពុទ្ធបុណ្យដែលធ្វើជាមួយពុទ្ធនឹងបានបុណ្យច្រើនជាងព្រះបជាកពុទ្ធតែបើប្រៀបធៀបទៅនឹងបុណ្យចំពោះព្រះសង្ឃបុណ្យដែលធ្វើចំពោះសង្ឃបានបុណ្យជាងធ្វើចំពោះពុទ្ធទៅទៀតនឹងពុទ្ធសម្ដែងទៅដែរមានកាជាបតិកោតមីយោជីវោយោទៅប្រគេនព្រះអង្គណាអង្គឲ្យប្រគេនសង្ឃប្រគេនសង្ឃហ្នឹងជាគុណយ៉ាងណាយើងត្រូវស្វែងយល់ទៅទៀតណាព្រោះការបំបែកសង្ឃហ្នឹងវាមិនបានអញ្ចឹងមកអំពីវាជាហេតុនាំឲ្យបែកដាក់ពុទ្ធសាសនាដូច្នេះវាខូចពុទ្ធសាសនាដោយសារការបំបែកនោះដូច្នេះយើងបានយើងទៅនិកាយអីណានៅច្រើនទៅយើងនិយាយឲ្យញ៉ៃអញ្ចឹងហ្នឹងណាណាមកទៅធ្វើបុណ្យនៅវត្តប៉ុន្តែជួនកាលព្រះអង្គនៅវត្តនេះជួនកាលដូចមិនហើយដូចវិន័យមិនគ្រប់គ្រាន់តែយើងធ្វើទៅនៅតែបានបុណ្យអញ្ចឹងដែរឬក៏ស្អីដូចថាទៅវត្តអញ្ចឹងទៅឃើញលោកលោកដូចដូចកម្មវិន័យមិនត្រូវអីខ្ញុំកណាមពីដើមឃើញលោកមកព្រះកាលនៅស្រុកខ្មែរយើងកណាទៅវត្តអីគេឃើញលោកចូលមកក្នុងព្រះវិហារលោកថ្វាយបង្គំព្រះរួចហើយថ្វាយបង្គំ